បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែឈរនៅលើផ្ទះកម្ពស់រហូតទៅដល់3ជាន់កន្លះជាប្រភេទផ្ទះអាជីវកម្មហើយស្ថិតនៅនឹងជាប់ផ្លូវទំនប់កប់ស្រូវឬមហាវិថីឈ្នះឈ្នះចំពោះតម្លៃវិញខ្ញុំនឹងប្រាប់ពុកម៉ែបងប្អូននៅចុងវីដេអូពុកម៉ែបងប្អូនស្ដាប់ហើយសឹងតែមិនជឿលើតម្លៃឥឡូវខ្ញុំប្រាប់ពីផ្ទះសិនផ្ទះរបស់យើងគឺមានទំហំ4ម៉ែត្រកន្លះសាច់ដី រហូតដល់28ម៉ែត្រសល់ខាងមុខនៃផ្ទះដោយពុកម៉ែបងប្អូនបានមើលឃើញចំណតដាក់ឡាននេះគឺ10ម៉ែត្រហើយនឹងសល់ខាងក្រោយផ្ទះរហូតដល់2ម៉ែត្របន្ថែមទៀតពិសេសនោះផ្ទះនេះគឺមានផ្លូវសវត្ថភាពខ្ញុំហៅថាជាផ្លូវសវត្ថភាពចុះគឺមានផ្លូវខាងមុខទំហំ15ម៉ែត្រទៀតយើងអាចដាក់ឡានបាន2ជួរហើយបន្ទាប់មកបានមានផ្លូវទំនប់កប់ស្រូវតែម្ដងល្អសម្រាប់ពុកម៉ែបងប្អូនដែលចង់បើកអាជីវកម្មរកស៊ី ឬក៏បើកជាក្រុមហ៊ុនអីគឺត្រូវហើយមានទាំងចំណតឡានសល់ទាំងមុខផ្ទះបន្ថែមទៀតផងដែរហើយចំពោះឯផ្ទះអាជីវកម្មកម្ពស់រហូតដល់3ជាន់កន្លះរបស់យើងនេះគឺមានបន្ទប់គេងសរុបរហូតដល់7បន្ទប់គេង8បន្ទប់ទឹកមានទាំងកន្លែងទទួលភ្ញៀវផ្ទះបាយហើយដែលទីតាំងនៃផ្ទះអាជីវកម្មយើងនេះវិញគឺស្ថិតនៅនឹងសង្កាត់គោករកាខណ្ឌព្រែកភ្នៅចម្ងាយត្រឹមតែ800ម៉ែត្រតែប៉ុណ្ណោះពុកម៉ែបងប្អូន ពីមន្ទីរពេទ្យជាតិតេជោសន្តិភាពនៅខាងក្រោយខ្នងខ្ញុំនេះគឺមន្ទីរពេទ្យជាតិតេជោសន្តិភាពហើយហើយបន្ទាប់មកគឺយើងនឹងទៅដល់ផ្សារដើមកោថ្មីតែម្ដងហើយចំពោះតម្លៃផ្ទះនេះវិញពិសេសហើយបងម៉ែបងប្អូនត្រឹមតែ100000ជាងតែប៉ុណ្ណោះអាចចរចាបានបន្ថែមទៀតផងដែរសូសូតខាងខ្ញុំនៅសល់តែ2 3ផ្ទះតែប៉ុណ្ណោះ។